ចាថ្ងៃនេះខ្ញុំមកបានយកប្លង់ដីអញ្ចឹងខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តមែនទែនដោយក្រសួងគាត់បានចេញធ្វើប្លង់ឲ្យលឿនកុំឲ្យប្រជាជនមានអារម្មណ៍ថាព្រួយបារម្ភទៀតអញ្ចឹងណាចា នៅនៅមន្ទិលសង្ស័យច្រើនដល់ពេលយើងបានប្លង់ហើយគឺថាយើងមានទំនុកចិត្តថាអានឹងរបស់យើងហើយ ថ្ងៃនេះខ្ញុំសប្បាយចិត្តបាទដែលបានខាងក្រុមហ៊ុនទេទៅខ្ញុំសិលថ្ងៃបាទឲ្យខ្ញុំមកទទួលយកប្លង់ ណាសូមឲ្យអតិថិជនយើងដែលគាត់មិនតាន់ទទួលបានគាត់មិនយូរទេខ្ញុំជឿថាមិនយូរទេក្រសួងនឹងគាត់ជួយហើយក៏បរិយក៏មិនចោលអតិថិជនទេព្រោះអតិថិជនគាត់បង់លុយអស់ហើយអញ្ចឹងទេបរិយអត់ចោលទេ បាទនេះជាលើកទី3ដែលខ្ញុំបានមកទទួលប្លង់នៅទីនេះបាទ បងប្រុសហើយនឹងនេះហ្នឹងមើលឲ្យអាដែងឆ្នាំកណើតអីហ្នឹងកុំឲ្យខុសបើខុសយើងកែឲ្យ ចាចា បាននេះក្រសួងអ្នកអាដែងសម្រួលទាំងបងពុនអថាត្រាបាទហើយនឹងទាំងសេវាសុដី ចាចា និយាយទៅមកប្លង់ប្លង់អស់ចូល1000ដុល្លារបើសិនជាយើងនេះវិញបងពុនណាហ្នឹងហើយអញ្ចឹងក្រសួងបានអឺអនុគ្រោះឲ្យទាំងអស់ ចា អត់ហើយយកទៅអត់មានទៅបងពុនបងអីទៀតទេ បាទជាចុងក្រោយខ្ញុំសូមអរគុណដល់ក្រសួងដែនដីបានខិតខំប្រឹងប្រែងរៀបចំឯកសារនិងធ្វើប្លង់ឲ្យយើងបានអញ្ចឹងណាហើយនឹងអរគុណដល់បរិយាលេងបតានិងដែលគាត់បានខិតខំប្រឹងប្រែងរកដំណោះស្រាយនិងខំប្រឹងគេថាសាងសង់ផ្ទះឲ្យខ្ញុំបានអញ្ចឹងណាបាទអរគុណច្រើនបាទ។